ាលពីឆ្នាំ2018កន្លងទៅអ្នកគ្រូបានជម្រាបរួចមកហើយថានៅមានបាតុភូតធម្មជាតិកើតឡើងដូចជាការបាក់ស្រុតអាគារបាក់ស្រុតដីបន្ទុំភ្នំភ្លើងខ្លះទាំងឆ្នាំនេះអ្វីដែលកើតឡើងវាពាក់ព័ន្ធនឹងការបាក់ដីការបាក់ដីពីភ្នំការបាក់ដីតាមច្រាំងបាត់ទន្លេបង្ការនៅពេលដែលភ្លៀងខ្លាំងគួរតែកុំនៅជិតភ្នំជួនកាលទឹកភ្លៀងដែលបុកមកនោះគឺបុកមកជាមួយនឹងការបាក់ដីតាក់ទងនឹងកសិកម្មឆ្នាំនេះអាចនឹងជួបនឹងគ្រោះភ្លៀងស្ងួតអង្គសុយមិនជារឿងងងុលអង្គសុយជារឿងដែលអាចពិសោធន៍បានព្រោះនេះជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទសូមអញ្ញាតគ្រប់ទិសសួរសូមមកកាន់កម្មវិធីសិក្សាវិទ្យាសាស្ត្របាទលោកអ្នកតែងតែបានទស្សនាកម្មវិធីយើងជារៀងរាល់សប្តាហ៍ហើយលោកអ្នកតែងតែបានទទួលនូវប្រធានបទថ្មីថ្មីនឹងល្អៗសម្រាប់លោកអ្នកបាទមួយឆ្នាំកន្លងមកហើយឥឡូវនេះបើយើងគិតទៅគឺដល់ឆ្នាំ2019ហើយឆ្នាំ2019ទៀតសោតបើកាលពីចុងឆ្នាំ2018ពីកម្មវិធីបានជម្រាបថានឹងមានអ្វីដែលប្លែកសម្រាប់លោកអ្នកឆ្នាំ2019ថ្ងៃនេះបាទលោកអ្នកនឹងប្លែករឿងមួយតើគាត់បើកម្មវិធីពុះតាហ่าមិនប្លែកមែនបាទគឺបាត់កញ្ញាជីមីបើចូលមកតារាសម្ដែងដែលមានប្រជាប្រិយភាពហើយស្រស់សោភាមែនតើបាទនាងមិនដែលថាអត់ស្រស់ម្ដងណាគឺស្រស់រហូតបាត់កញ្ញាឌីសូនីតាបាទនិយាយស្រួលមិនមែនឌីសូឌីសូនីតាឬសូជីមីទេបាទជីមីនេះមកជំនួសឌីសូអូឌីសូនីតាមកជំនួសជីមីហ៎ចាជំរាបសួរចាអ្នកគ្រូជំរាបសួរចានាងខ្ញុំសូមអនុញ្ញាតជំរាបសួរដល់បងប្អូនគ្រូទេសនិកជនទាំងអស់ផងដែរនៅថ្ងៃនេះផងដែរជាវិធីការណីថ្មីអធិស្ឋានបងប្អូនតាមកបិតទៅគឺមនុស្សអ្នកគ្រូទេប៉ុន្តែដោយសារតើជីមីគាត់មានប្រតិជាបន្តអ្នកគ្រូក៏អស់នាងខ្ញុំមកជួយធ្វើជាវិធីការណីចាអរគុណច្រើនប៉ុន្តែចង់និយាយតែវិធីការណីគ្នាអង្គុយយើងញ័រញ័រអធិស្ឋានពុកម៉ែបងប្អូនទាំងអស់ផងដែរចារាល់ដងឌីសូនីតារៀងដូចថាអាលីងចាក់កលីងកលើមអីចឹងណាចាដល់ពេលកម្មវិធីអ្នកគ្រូនិយាយពីថាបាត់ដៃបាត់ជើងនឹងសុភីហើយវាមិនមែនជាយើងណាចាដល់ពេលអញ្ចឹងដូចអត់មិនទេហើយថាស្ទីតជោវាតិចទេប៉ុន្តែញើសនឹងហូរដល់កែងវាឆ្ងល់វានឹងតាមមកពីហេតុអីតែយើងគៀបច្រឹកនឹងយើងគៀបគៀបច្រឹកចាញ៉ាំទៅច្រឹកគ្នាមិននេះទេត្រឹមត្រូវទេគ្រាន់ថាគ្នានិយាយច្រើនតិចដល់ពេលគៀបកុំឲ្យញ៉ៃវាតឹងត្រង់អរគុណបាទឥឡូវមុននឹងជួបដល់ប្រធានបទរបស់យើងថ្ងៃនេះបាទសម្រាប់តើមានអ្វីខ្លះដែលកើតឡើងសម្រាប់ឆ្នាំ2019យើងងាកមកកាន់ថ្ងៃសិក្ខាសាលាបន្តិចចាបាទសម្រាប់ឥឡូវយកដំបូងខ្ញុំនេះធ្វើតាមមុនចាស់ដោយសារបាទនេះតាំងថ្ងៃនេះដូចជាអ្នករៀបចំកម្មវិធីផ្សព្វផងចាបាទនេះតាំងមិនដែរអារម្មណ៍ថ្ងៃហ្នឹងចាថ្ងៃនោះយើងខ្ញុំរៀបចំកម្មវិធីមែនហើយពីដើមដល់ចប់ហ្នឹងគឺថារវល់ជាងគេអ្វីដែលហត់ណាអ្វីដែលភ័យផងហត់ផងហើយបារម្ភជាងគេហ្នឹងគឺនាងខ្ញុំត្រូវរៀបចំកម្មវិធីផងត្រូវសម្ដែងទៀតហើយសម្ដែងហ្នឹងមិនមែនតែមួយទេសម្ដែងហ្នឹងមានប័ណ្ណសម័យហើយចាពីសម័យហើយមករួមសហសម័យបុរាណទៀតអញ្ចឹងអាកាយនឹងត្រូវដូររហូតអញ្ចឹងមានន័យថាបងប្អូនសូមបញ្ជាក់ថាអាម្សៅប៉ុងហ្នឹងផាត់បដាអាយកុំបដាបងប្រាអាយកុំបដាវាដឹងថាកម្មវិធីដល់ណាព្រោះយើងនៅក្រៅនៅខាងមុខហ៎បាទទៅនិយាយរួមបើសិនជាយើងកាន់រៀបចំកម្មវិធីហ្មងយើងឃើញនៅខាងក្រៅហ្មងវាអីទេតែដល់ពេលយើងនៅខាងក្រោយ control ភ័យខ្លាចអ្នកគ្រូចូលទៅកម្មវិធីវាអត់ទៅណាមួយជាកម្មវិធីធំមែនតើដែរអញ្ជើញ Master Vincent Koh ហ្នឹងអញ្ជើញមកចាក់ Grand Master តែម្ដងអញ្ចឹងយើងភ័យខ្លាចយើងខ្មែរយើងម្ចាស់ផ្ទះចាយើងជាម្ចាស់ផ្ទះយើងទទួលគាត់ខ្លាចខុសឆ្គងវាមិនដូចលំដាប់ថ្នាក់ពិភពលោកដូចគេអញ្ចឹងយើងត្រូវភ័យហើយវាត្រូវអ្នករៀបចំនេះចង់ស្អាតចង់ល្អដែរបងប្អូនចាអធិស្ឋានហើយក៏អត់ដឹងថាទៅមុខដែររលូនចាអរគុណបាទដូចបងប្អូនបានទស្សនាបាទឃ្លីបរបស់យើងកាលពីថ្ងៃទី29កន្លងមកហើយបានសូមមកហើយតែថ្ងៃនេះក៏នៅតែចង់បច្ចៈបឋានខ្លះទៀតអ្នកគ្រូសម្រាប់ថ្ងៃសិក្ខាសាលាផ្ទាល់បើខ្ញុំសម្រាប់ខ្ញុំផ្ទាល់ទឹកចិត្តរបស់ខ្ញុំសប្បាយចិត្តដែលឃើញលោកគ្រូតាអញ្ជើញមកហើយក៏សប្បាយចិត្តដែលអ្នកគ្រូមានសិស្សចម្រិតនៅច្រើនដែលចូលទៅសាតោហើយគាត់មានរូបទទួលបានជោគជ័យច្រើនគ្នាអញ្ចឹងអារម្មណ៍របស់អ្នកគ្រូផ្ទាល់អ្នកគ្រូបាទកັບប៉ុតក្នុងនាមជាគ្រូអត់ចង់បានអីពិសេសទេបាទគ្រាន់តែយើងចង់ឲ្យសិស្សជោគជ័យបាទអញ្ចឹងក្នុងនាមដោយលោកគ្រូរបស់ខ្ញុំក៏ដូចគ្នាគាត់សប្បាយចិត្តនៅពេលដែលឃើញសិស្សរបស់គាត់ជោគជ័យគាត់បរិញ្ញខាងបរិញ្ញខ្ញុំគឺដើម្បីឲ្យខ្ញុំនឹងទៅជួយអ្នកជំនាញខ្លួនជួយមនុស្សដែលជួបទុក្ខលំបាកនៅពេលដែលគាត់ឃើញអ្នកដែលខ្ញុំជួយហ្នឹងគាត់ជោគជ័យអញ្ចឹងលោកគ្រូតាគាត់សប្បាយចិត្តដែរថ្ងៃហ្នឹងគាត់សប្បាយចិត្តមែនទែនឃើញគាត់សរសើររហូតអ្នកគ្រូសរសើរហើយអញ្ញុំគាត់នៅលើឆាកអ្វីដែលចាំបានគឺគាត់អត់សឹងតែអត់ជឿថាអ្នកគ្រូ3ឆ្នាំរយៈពេលតែ3ឆ្នាំឲ្យកូនសិស្សច្រើននៅថ្នាក់នេះឲ្យខ្ជូតដល់ជាង1ឆ្នាំទៀតគាត់លើកមេដាយរហូតនៅលើឆាកហើយខ្ញុំនេះជាកូនសិស្សរបស់អ្នកគ្រូគឺមានមោទនភាពខ្លាំងណាស់អ្នកគ្រូបាទសម្រាប់អារម្មណ៍របស់អ្នកគ្រូមួយទៀតពេលដែលអ្នកគ្រូអញ្ជើញតាន
បណ្ឌិតហុងស៊ុយសម្រាប់ពិភពលោកមកដល់ប្រទេសកម្ពុជាហើយអ្វីដែលសំខាន់ជាលោកគ្រូរបស់អ្នកគ្រូផ្ទាល់ទៀតខ្ញុំចង់បានអារម្មណ៍អ្នកគ្រូពេលតែបានជួបគ្នាទ្រៃត្រៃហ្នឹងគ្រូទី1ថ្ងៃហ្នឹងណាអ្វីដែលខ្ញុំសប្បាយចិត្តជាងគេគឺធម្មតារៀងរាល់ឆ្នាំយើងមានពិធីសម្ពះគុណគ្រូចាប៉ុន្តែរៀងរាល់ឆ្នាំគឺខ្ញុំធ្វើនៅស្រុកគេទេចាដើម្បីធ្វើរួមជាមួយនឹងសាស្ត្រផ្សេងផ្សេងតែដល់ពេលឆ្នាំនេះយើងធ្វើលក្ខណៈពិសេសបាទហើយដល់ពេលអញ្ចឹងសំបីតលោកគ្រូគាត់ក៏ភ្ញាក់ផ្អើលដែរថាអូកម្មវិធីសិក្ខាសាលាមានកម្មវិធីសម្ពះគុណគ្រូនៅនឹងទៀតគាត់យ៉ាងពេលដល់ពេលដែរកញ្ញាជិមីអញ្ជើញគាត់ឡើងមកគាត់នឹង surprise ហ្មងចាសម្ពះគុណគ្រូមិនមែនតែអ្នកគ្រូសម្ពះគុណលោកគ្រូទេមានកូនសិស្សទាំងអស់សម្ពះគុណអ្នកគ្រូទៀតគឺមានពីរកម្មវិធីចាសម្រាប់ខ្ញុំវិញខ្ញុំsurprise ខ្លាំងទី1ពេលដែលលោកគ្រូតាបានជួបលោកគ្រូតាផ្ទាល់ចា៎និយាយត្រង់ណាហើយគាត់បានអាការនិយាយស្ដីរបស់គាត់ទៅលើបងប្អូនយើងទាំងអស់គ្នាគាត់មិនមែនប្រកាន់ខ្លួនថាគាត់នឹងជាលំដាប់ Grand Master ទេគ្រូរៀងតែគ្រូរៀងតែហើយភាសានិយាយសាស្ត្រដូចឪពុកនឹងកូនចា៎ទីកណ្ដាលរបស់ខ្ញុំហ៎ហើយមួយទៀតដែលខ្ញុំរំភើបចិត្តថ្ងៃហ្នឹងខ្ញុំលួចសក់ទឹកភ្នែកតែគ្រូហើយអត់ដឹងពេលដែលឃើញកូនសិស្សរបស់គ្រូជោគជ័យមួយចំនួនគាត់លុតជង្គង់ស្វាយមិនសុភ័ក្រគ្រូដើម្បីលើកដំកើងអីទេគាត់ចង់ថាមនុស្សគាត់ធ្លាក់អស់ហើយចាអញ្ចឹងបើគាត់មកជួបអ្នកគ្រូដែលមិនគួរឲ្យជឿថាមានដូចទេវតាមកជួបមនុស្សម្នាក់មកជួយប្រុសគាត់អញ្ចឹងបងស្រីគាត់និយាយប្រាប់ខ្ញុំថាគាត់មោទនភាពខ្លាំងណាស់ដែលបានជួបអ្នកគ្រូបានស្គាល់អ្នកគ្រូហ្នឹងជាអារម្មណ៍មួយដែលខ្ញុំបានស្គាល់អ្នកគ្រូកន្លងមកហើយខ្ញុំរំភើបជាមួយអ្នកគ្រូនិយាយតាមត្រង់គាត់និយាយលើឆាកតែម្ដងបងស្រីចាហើយយំអោបអ្នកគ្រូប៉ុនវីដេអូនឹងឃើញទាំងអស់ឃើញបញ្ជាក់ទាំងអស់យំsurprise ខ្លាំងមែនតើគាត់ចង់និយាយថាគាត់បើកចំហគាត់បើកចំហអ្នកខ្លះវិញគាត់នៅមិនហ៊ាននេះគាត់មាននៅមិនហ៊ានប៉ុន្តែគាត់បើកទាំងអស់ហ្មងព្រោះជាធម្មតាមនុស្សដែលធ្លាក់10បាតហើយគាត់បានប៉ុណ្ណេះមកវិញដូចគាត់រស់សារជាថ្មីចឹងដូចមានមនុស្សមកជួយគាត់ដូចមានដូចលោកចៅអ៊ីនិយាយថាមានព្រះប្រោះចឹងណាចាមានមោទនភាពសម្រាប់អ្នកគ្រូអាចថាថ្ងៃនោះអត់តាន់បាននិយាយអស់ពីចិត្តថ្ងៃនេះមានចង់ឲ្យបន្ថែមទៅកាន់កូនសិស្សចាអ្នកគ្រូជាកូនសិស្សចំណិតដែលជាកូនសិស្សដូចខ្ញុំចឹងពីមនុស្សដែរដែលស្ើតាគេលេងទទួលយកដល់ថ្ងៃនេះវាមិនមែនថាគេទទួលយកខ្លាំងបន្តែតាមមកណាគេញញឹមញឹមចា៎នេះគ្រូមានអីចង់បន្ថែមសម្រាប់កម្មវិធីពិសេសថ្ងៃនេះអ្នកគ្រូបាទចាចាកាប៉ិតក្នុងថ្ងៃសិក្ខាសាលាហ្នឹងមូលហេតុដែលយើងរៀបចំឡើងរៀងរាល់ឆ្នាំចាគ្រូហេតុផលដែលយើងរៀបចំហ្នឹងគឺទី1យើងចែកអំលេចដល់សាសសាសរបស់ក្រុម Master Nari Phong Soi ដើម្បីគាត់ដឹងថាតើនៅក្នុងឆ្នាំ2019នេះមានរឿងអីកើតឡើងបើសិនជាគាត់ជារ៉ូស៊ីតទៅនឹងភិកហ៊ុនគាត់ក៏ត្រូវដឹងថាក្នុងឆ្នាំ2019នេះភិកហ៊ុនអីដែលឡើងភិកហ៊ុនអីដែលធ្លាក់ចានៅពេលដែលគាត់ចង់ដាក់វិនិយោគទុនក្នុងមុខរបរអីមួយគាត់ត្រូវដឹងមុនណាស់ថាក្នុងឆ្នាំ2019នេះមុខរបរអីដែលល្អមុខរបរអីដែលមិនល្អដូចថាអីខ្ញុំអត់ចង់ឲ្យសិស្សទាំងអស់ចំណាយលុយអញ្ជើញគ្រូពីស្ថាប័នទៅម្ដងទៀតចឹងអស់លុយម្សាទៀតចឹងហើយគឺខ្ញុំបើកបរិញ្ញាបត្រឲ្យដូរខ្លួនឯងពួកអីអង្សាទឹះអង្សាផ្ទះគឺយើងបានចោះឲ្យរួចស្រេចហើយប្លង់ក៏មានរួចអស់ទៀតគ្រាន់តែយើងដូរពីទឹះមួយទៅដាក់ទឹះមួយទៅប៉ុណ្ណឹងទេនៅពេលណាដែលយើងបដូរតារាសាស្ត្រប្រចាំឆ្នាំឲ្យមិចជាមួយគ្នានឹងតារាសាស្ត្រប្រចាំយកឲ្យមិចជាមួយនឹង5 element របស់ធាតុទាំង5ហ្នឹងទៀតចឹងរាសីរបស់យើងឆ្នាំមុនហេងរឿងឆ្នាំមុនធ្វើឲ្យយើងវិការវិយោគរបស់យើងល្អឆ្នាំនេះក៏ល្អកាន់តែល្អចាកាន់តែល្អទៀតចាបាទអរគុណអ្នកគ្រូបាទឃើញថាមកដល់វគ្គនេះពីកម្មវិធីដល់ពេលសម្រាប់ទៅហើយប៉ុន្តែនៅក្នុងវគ្គក្រោយលោកអ្នកនឹងទទួលជ្រាបនៅព័ត៌មានពិសេសមួយដែលអ្នកគ្រូនឹងជម្រាបលោកអ្នកបានជ្រាបថាតើឆ្នាំកុលឆ្នាំ2019នេះមានអ្វីដែលកើតឡើងសម្រាប់ពិភពលោកទាំងមូលបាទពីកម្មវិធីសំពេសម្រាប់បទសិក្សា